ប្រជាជនជប៉ុនរុតឆាឡាវទូទាំងប្រទេសរុតរកកន្លែងលាក់ខ្លួនបន្ទាប់ពីកូរ៉េខាងជើងបានបាញ់មីស៊ីលអន្តរជាតិរំលងប្រទេសជប៉ុនសវាកម្មប្រេមិតវល់មកកាន់នេតិបរមីនជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រេមិតពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់ Admin Standard នោះសូមកំផ្លិចចុច Like ឬក៏ Subscribe ម្នាក់មួយផង ដើម្បីទទួលបាននៅព័រមីនថ្មីថ្មីជាបន្តបាទបន្តទៅទៀតនៅក្នុងដាញ់រដ្ឋាភិបាលជប៉ុនបានជំរុញឲ្យប្រជាជននៅកោះហុកកៃដូរត់រកកន្លែងទីដែលមានសក្កសមសវណ្ទធិបបន្ទော်ពីប្រទេសកូរ៉េខាងជើងបានបាញ់មីស៊ីលផ្លោងហោះសម្ដៅមកលើខ្លួនមីស៊ីលនេះត្រូវបានគេរាយការណ៍ថាបាញ់បង្ហោះនៅម៉ោងប្រហែល7:20នាទីពេលប្រឹក ថ្ងៃអង្គារទី4ខែតុលានេះតែម្ដងកាណន័យធឺវីតធឺផ្លូវការរបស់អាយបាស៊ីការីនៅលើកោះហុកកៃដូបានបង្ហោះថាមីស៊ីលនេះត្រូវបានគេជឿចាត់ថាបាញ់ចេញពីប្រទេសកូរ៉េខាងជើងមានការចំលិះមនុស្សនៅខាងក្នុងហគាឬក្រាមដីស្របពេលជាមួយគ្នានោះផងដែរកាណន័យធឺវីតធឺផ្លូវការរបស់នយោបាយរដ្ឋមន្ត្រីជប៉ុនហ្វូមីអូគីស៊ីដា ក៏បានបង្ហោះសារសំឲ្យប្រជាជននៅកោះហុកកៃដូរត់រកកន្លែងលាក់ខ្លួនផងដែរបន្ទាប់មកលោកបានបង្ហោះសារអាប់ដេតថាមីស៊ីលបានហោះរំ long ប្រទេសជប៉ុនហើយសារនេះបន្តថាមីស៊ីលដោយដដែលបានរិបរ៉បខាងលើត្រូវបានគេជឿជាក់100%ថាបានឆ្លងកាត់មហាសមុទ្រ Pacific នៅម៉ោង5:29នាទីព្រះស័ន្ន៍បើ អ្នកឃើញអ្វីដែលគួរឲ្យសងសែងសូមកំចោលទៅចិត្តវិាហើយត្រូវតេកតងទៅប៉ូលិសឬនយោបាយកថាភຸນ្លុតអកេភ័យភ្លាមៗយើងតាមប្រធានកន្តកាបាខុតកាលៃរបស់បានលោកហេរ៉ូអង្កាស៊ូម៉ាន់ស៊ូណូមីស៊ីលប្លោងនេះបានហោះពីដំបង់បាទតੋហូគូ គ <cum> oh, ូបញ្ជាជនផងដែរថាការបាញ់បង្ហោះនេះគឺជាការសាឡបង្អាវុធចុងក្រោយបង្អស់របស់កូរ៉េខាងជើងដើម្បីឆ្លើយតបជាស្ដែងចំពោះសម្ពយុទ្ធយោធារវាងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកកូរ៉េខាងជើងຈັດតពសម្ពយុទ្ធបែបនេះថាជាការហាត់សមសម្រាប់ការលុកលុយបាទទោះបីជាទីក្រុងសេអ៊ូលនិងវ៉ាស៊ីនតោននិយាយថាសម្ពយុទ្ធនេះមានលក្ខណៈការပြក៏ដោយនោះយោងប្រភពពី Wan Yu អញ្ចឹងបងប្អូនទាំងអស់គ្នាបាទហើយចុះម៉េចមិនជាជប៉ុនខឹងជប៉ុនបាញ់រំឡងកូរ៉េខាងជើងវិញស្រាក្រៀមទឹកទុះឡើងព្រាមឬមួយក៏យ៉ាងណាណាបើលេងបាញ់កាត់ប្រទេសគេទាំងលងងឹតហើយអត់មានសុំច្បាប់គេផងនេះកូរ៉េខាងជើងនេះគឺជាការបង្កហេតុប៉ុតប្រកាសតែម្ដងម៉េចមិនជាជប៉ុនលើកតបវាយកូរ៉េខាងជើងកូរ៉េខាងជើងក៏មិនប្រកាសឈ្នះជប៉ុនដែរនេះគឺជាការប៉ុតបាទអត់ដឹងថាគិតអីទេបាទកូរ៉េខាងជើងនេះណាប្រែមិនបាទ សម្រាប់អាវុធជាងប្រជាជនប្រជាជនរកតែបាយហូប3ពេលមិនបានផងកូរ៉េខាងជើងហ្នឹងសូមស្ដាប់ឲ្យតន់ព្រៃមិត្តណាបាទគមានអម្បីក្រៅពីការអំពាវនាវឲ្យអំពាវនាវទៀតទេគឺចង់ឲ្យប្រជាពលរដ្ឋកូរ៉េខាងជើងហ្នឹងហូបបាទតិចតិចដោយការសំសុំសេចក្តីឲ្យដល់ឆ្នាំ2025បាទអញ្ចឹងមកថ្ងៃនេះហូបតែមួយពេលលើទៅបានហើយណាព្រៃមិត្តណាបាទຕົកលុយផលិតអាវុធបាទຕົកលុយផលិតអាវុធ អ៊ីចឹងតធោនទៅនឹងបាទអាព័រមីននេះគឺជាព័រមីនអាប់ដេតថ្មីតែម្ដងបាទបាញ់ប្រលឹមឡើងបាញ់តែម្ដងបាទបើកវិភ្នែកបើគេហៅថាភញាក់វិដេកឡើងបាទបាញ់មកគ្រាប់ជប៉ុនរថបុកគ្នាប្រហែលមិនបាទនេះជប៉ុននៅនៅក្នុងកោះហុកកៃដូនឹងគឺរថបាត់ជើងសល្អព្រៀតបាទដោយសារតែមីស៊ីលណាប្រហែលមិនណាបាទមីស៊ីលណាបាទបាក់ស្បាតជប៉ុនបាក់តាំងពីសង្គ្រាមលោកម្លេះដោយសារតែការទម្លាក់នូវអាវុធ បាទប៉ារបាណូនៅហ៊ីរ៉ូស៊ីម៉ានិងកាវាសាគីនៅព្រៃមិត្តបាទអញ្ចឹងគឺប្រជាពលរដ្ឋគឺចងចាំបាទចងចាំហ่าជប៉ុនអញ្ចឹងតេតតងតឹងអន្តរបនព័រមីនព្រៃមិត្តក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយសូមជម្រាបលា